្តីស្រឡាញ់ដែលមានពេញបេះដូងគឺរូម៉ែជាដួងខែក្នុងចិត្តកូនក្នុងមួយជីវិតនេះរូម៉ែជាកៅភ្នែកទាំងសងបំភ្លឺជីវិតកូនឲ្យមានន័យទួងបីជាម៉ែខ្លាយទៅជាអ្វីក៏រូម៉ែនៅតែសំខាន់ក្នុងបេះដូងព្រោះម៉ែគឺជាដង្ហើមសន្សំសំបេះដូងកូជីវិតនេះបើគ្មានម៉ែកូនរងមិនបាននឹងគ្រប់គ្រាន់ពេកហើយមានចង់បានអ្វីឡើយក្រៅពីម៉ែសម្រាប់កូនគឺម៉ែល្អគ្រប់យ៉ាងសូមតែម្យ៉ាងកុំទៅឆ្ងាយពីកូនបើពីភពលោកស្អប់ម៉ែឬគេគ្រប់គ្នាលែងត្រូវការសងចិនថែម៉ែណាលូតថ្ងៃសូទៅណាឆ្ងាយពីកូន
ើពិភពលោកស្អប់ម៉ាយឬគេគ្រប់គ្នាលែងត្រូវការសង្ចិនថែម៉ែណាលូថ្ងៃសូនបើពិភពលោកស្អប់ម៉ាយឬគេគ្រប់គ្នាលែងត្រូវការ